ស្វាគមន៍មកកាន់ Channel YouTube Online Sport TV ជប៉ុនកាតាអ៊ីរ៉ង់ឈ្នះរៀងរៀងខ្លួនខណៈកូរ៉េខាងត្បូងស្មើឈីលីក្រុមជម្រើសជាតិក្រៅក្រៅរបស់អាស៊ីជប៉ុនកាតានិងអ៊ីរ៉ង់ទទួលបានជ័យជំនះរៀងរៀងខ្លួនក្នុងការប្រកួតមិត្តភាពយប់ថ្ងៃអង្គារទី11ខែកញ្ញាឆ្នាំ2018ត្រៀមពាន AFC Asian Cup ដើមឆ្នាំក្រោយចំណាយកូរ៉េខាងត្បូងស្មើឈីលីដោយគ្មានគ្រាប់បាល់ជប៉ុនលុតកូស្តារីកា 3-0 ក្រោមការដឹកនាំរបស់គ្រូថ្មី Hajime Moriyasu Susasaki នាទីទី3តាគូមីមីណាមីណូនាទីទី66និងជុនយ៉ាអ៊ីតូនាទីទី90រកបានមួយគ្រាប់ម្នាក់សម្រាប់ក្រុមសាមូរ៉ៃឃីវកាតាផ្ដួលម៉ាឡេស្ទីន 3-0 ដូចគ្នាដោយគ្រាប់បាល់របស់អាល់ម៉ូយសអាលីនាទីទី3អាក្រាមអាហ្វីលនាទីទី19និងហាសិនអែលហ៊ីដូសនាទីទី29អ៊ីរ៉ង់ឈ្នះ 1-0 នៅទឹកដីអូប៊ីគីស្ថានតាមរយៈគ្រាប់បាល់របស់មេឌីតូរ៉ាប៊ីនក្នុងនាទីទី67រីឯកូរ៉េខាងត្បូងវិញក្រោមប្រកួតទី2របស់គ្រូភូឡូបេតូបានស្មើ 0-0 ជាមួយជើងឯទ្វីបអាមេរិកខាងត្បូងឈីលីដឹកនាំលើទីវាលស្មៅដោយអត្រូវីដាលនៅកីឡាឋានស៊ូវ៉ាន់វើលខាប់អរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV